នេះលោកអ្នកត្រូវការធុងទឹកខ្ញុំហៅតែធម្មតាគឺហៅ5 6 7 8ឆ្នាំហើយខ្ញុំហៅតែធុងទឹកឯព្រោះអាហ្នឹងបើឈ្មោះវាទីនគឺ liquid cooler អានេះគេសម្រាប់ដាក់នៅលើ CPU ធម្មតាឯទូគឺទុំចេញមកបានពីរគ្រាប់ហ្នឹងគឺមានអាមូលហើយនៅអាជ្រុងនៅលើនេះគឺវាមាន screen របស់វានៅលើហ្នឹងអាចដាក់រូបបានគ្រប់បែបយ៉ាងទាំងអស់ហើយលោកអ្នកត្រូវការទិញដាក់លើ CPU លោកអ្នកអាចមកទិញកន្លែងខ្ញុំបាទស្ដាយហ្គេមគឺតម្លៃវាគឺ200ដុល្លារតង្ហាននេះគឺពួកប្រភេទពួកតង្ហាល120 2គ្រាប់វាតិចល្អសម្រាប់ដែលយើងប្រើពួកខឯណាញ 9900K ពួកស្រីថ្មីហ្នឹងយើងដាក់មកអាលើ screen វាអាចបញ្ចេញរូបបានអត់វាដែរមានពីមុនមកហ្នឹងព័ត៌មាន screen ហ្នឹងវាដែរមានធុងទឹកណាដែរបញ្ចេញ screen មកអញ្ចឹងបានដូចជាខ្ញុំប្រើពួក NZXT NZXT អីយ៉ាងច្រើនវាចេញជាអាពន្លឺហើយបើលើយើនឹង LED ហ្នឹងដល់អាលើអាអីទុគឺវាអាចបញ្ចេញរូបដាក់នៅលើនឹងបានហ្មងនេះថ្មី 100% លោកអ្នកត្រូវការទិញអាចមកទិញកន្លែងខ្ញុំបាទផ្ដាច់ហ្គេមហើយពួកអាថ្លៃថ្លៃនេះគឺទាំងសាច់ជ័រសាច់អីវាគឺល្អហើយពួកអាធុងទឹកនេះគឺ warranty 1ឆ្នាំតែការ warrantyធម្មតាគេ warranty 1ឆ្នាំ1ឆ្នាំអញ្ចឹងឯងតែពួកអាស៊ីនស៊ីនពួកអាថ្លៃថ្លៃនេះគឺប្រើមិនងាយខូចប្រើរាប់ឆ្នាំប្រើគឺអត់មានជ្រាបទឹកជ្រាបអីពួកអាថ្លៃហ่าតែពួកថ្លៃគឺអញ្ចឹងហ្មងមិនមែនដូចពួកអាបោះចិនថោកថោកមួយ30ដុល្លារគឺប្រើអត់ទៅស្រួលហ្មងហើយអានេះគឺវាអត់មានកាំងម៉ូទ័រកាំងអីដូចនេះទេកែបើជាក់មកអែមអញ្ចឹងលោកអ្នកត្រូវការទិញអាចមកទិញកន្លែងខ្ញុំបាទស្ដាយហ្គេមតម្លៃគឺ200ដុល្លារ200ដុល្លារមើលទៅហាលចុយនេះដល់ហាលមានរូបផ្នែកដល់លើហ្នឹងហ្មងគួរតង្ហាមក120អញ្ចឹងត្រូវការទិញឲ្យវ៉ាន់គ្រឿងអេសុសគឺលោកអ្នកអាចមករកកន្លែងខ្ញុំបាទស្ដាច់ហ្គេមមានលក់ទាំងពួក desktop ពួក laptop ក៏មានលក់ដែរអូខេតម្លៃគឺ200ដុល្លារសម្រាប់ពួកអា 9900K គឺកំពូលតិចឲ្យពួកហ្នឹងហើយឬយើងយកទៅដាក់នៅលើ CPU ផ្សេងក៏បានឲ្យតែមានលុយយើងឆ្លាញ់ប្រេននេះទុគឺយើងដាក់អេសុសមួយឈុតតែម្ដងទៅអូខេ